ជាបឋមសូមស្ការរដ្ឋថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពដោយចិត្តជ្រះថ្លាសូមចម្រើនពរដល់ញាតិញោមទាំងអស់បាទ។ចឹងក្នុងថ្ងៃនេះគឺជាថ្ងៃថ្ងៃពហុស10ប្រហែលរួចអីនេះបាទថ្ងៃនេះ10កើតអញ្ចឹងបងតា10កើតខែចែកតាំងឯឆ្នាំរោងបាទតាំងឯពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី18ខែមេសាឆ្នាំ2024អញ្ចឹងក្នុងថ្ងៃនេះយើងបន្តនឹងការសិក្សានៅមេរៀនភូមិចតុកៈក្នុងបរិច្ឆេទ5អញ្ចឹងនៅក្នុងចតុកៈនេះគឺយើងមានជាភូមិចតុកៈហើយនឹងកម្មចតុកៈអញ្ចឹងនៅក្នុងមេរៀនភូមិចតុកៈនេះគឺសំដៅដល់ភូមិទាំង4មានអបាយភូមិ4កាមសុគតិ7ដែរហើយនឹងនឹងកាមសុគតិ7ហើយនឹងរូបភូមិដែរថារូបភូមិ16ហើយនឹងអរូបភូមិ4ទាំងអស់ហ្នឹងគឺ31ភូមិបាទណែហើយនៅក្នុងមេរៀននេះគឺយើងសិក្សាពាក់ព័ន្ធជាមួយនឹងការបដិសន្ធិឈ្មោះថាជាវិថីវិមុតណែជាវិថីវិមុតចិត្តចិត្តនេះវាអត់ប្រព្រឹត្តតាក់ទងជាមួយនឹងវិថីចិត្តទេគឺនិយាយអំពីវិថីវិមុតចិត្តចឹងក្នុងមេរៀនហ្នឹងគឺយើងសិក្សាអំពីបដិសន្ធិដែលការបដិសន្ធិរបស់សត្វដែលយើងនិយាយដោយសន្តមត់មកថាការបដិសន្ធិរបស់សត្វរបស់មនុស្សរបស់សត្វនៅក្នុងអបាយភូមិរបស់មនុស្សនៅក្នុងមនុស្សភូមិពួកទេវតាពួកព្រំពួកអីចឹងទៅនេះយើងនិយាយដោយការសន្តមត់ដែរហើយយើងនិយាយដោយបរមត្តហ្នឹងគឺសំដៅដល់បដិសន្ធិដែរឯងបដិសន្ធិចិត្តរបស់សត្វទាំងឯងដោយការសន្សំរបស់បុគ្គលម្នាក់ហ្នឹងមុនពេលចិត្តស្លាប់ហ្នឹងតើបដិសន្ធិទៅកើតក្នុងកំណត់ណាដែរស្រីពីកម្លាំងរបស់កម្មនឹងឯងវាដើរតួជាបច្ច័យដែរអញ្ចឹងយើងចូលទៅមេរៀនតែម្ដងបាទយកមានសភៅទាំងអស់គ្នាបាទអញ្ចឹងឯងបាទយកមានសភៅទាំងអស់គ្នាឯងបាទមិនដឹងថាអត់ទាន់មានទេមាននៅក្នុងសុភងសាយនឹងឯមានក្នុង Telegram ណាញោមណាអត់ទាន់មានក្នុង Telegram បាទវាទម្លាក់នៅក្នុង Telegram ខាងណាឃើញទៀតណាហ្នឹងឯងសុភងហ្នឹងឯងបាទញោមណាដែលអត់ទាន់មានអត់ចេះមើលសុភងហ្នឹងអាចតាក់ទងអ្នកណាបានក៏តាក់ទងទៅបាទ
ាដែលមានរាភិជានៅនឹងមកពីវត្តសវណ្ណបទុមឯភិជាបាទមានទេទេចាបាទតាមចាស់ព្រោះតាមញាតទាំងអស់បើសិនជាអត់តាមមានទៅអាចតាក់ទៅតាមខ្ញុំកណាបានព្រោះនៅលោកគ្រូឡងសវត្តគាត់មានណាចាស់ព្រោះបាទណែអត់តាក់ទងទៅដើម្បីបានសុភៅស្រួលមើលជាងបើខ្ញុំណែអត់ចូលចិត្តមើលសុភៅក្នុងទូរស័ព្ទទេគឺហ្នឹងឯងសុភៅមើលផ្ទាល់ហ្នឹងឯងបាទនិយាយយកមើលថ្មស៊ី screen ឃើញហ្នឹងបើមើលឃើញហ្នឹងអូនដុំចាស់រកឃើញបាទចឹងនេះបិចសរសេរអត់បានសេរដៃម្ដងបាទចឹងយើងមើលអំពីពីថៃវិមុតចិត្តក្នុងមេរៀននេះយើងសិក្សាអំពីតែខ្ញុំមើលឃើញតាក់ទងមួយនឹងបដិសន្ធិបាទដូចតែអាត្មាបានបញ្យល់មិញហ្នឹងបើមេរៀននេះគឺសិក្សាអំពីបដិសន្ធិកាលចឹងក្នុងមេរៀនបដិសន្ធិកាលនេះគឺយើងសិក្សាពីភូមិចតកៈហើយនិងកម្មចតកៈនិងមរណៈនឹងទៅទៀតបាទហ្នឹងហើយហើយមេរៀនកម្មចតកៈនេះគឺនៅក្នុងភាគ2បាទនៅក្នុងបរិច្ឆេទ5ភាគ2បាទចំណែកភាគ1នេះគឺយើងសិក្សាទៅក្នុងចឹងយើងសិក្សាពីភូមិចតុកៈភូមិចតុកៈនេះបាទចតុកៈនេះមិនដែលថា4នឹងឯងមិនដែលថាភូមិនេះគឺសំដៅដល់ទីរំនៅបើទីកើតរបស់សត្វចឹងទីកើតរបស់សត្វវាមានបរិសន្ធិនឹងឯងបើបរិសន្ធិបាទហើយជាទីកើតរបស់សត្វនឹងបរិសន្ធិដែលអញ្ចឹងបដិសន្ធិនៅក្នុងអបាយភូមិបដិសន្ធិជាមនុស្សបដិសន្ធិជាទេវតាបដិសន្ធិជាព្រំអីចឹងទៅអាហ្នឹងគឺជាការបដិសន្ធិរបស់សត្វដោយដែលខ្ញុំកណាអាត្មាបានជម្រាបពីខាងដើមអញ្ចឹងចឹងចូលមកដល់មេរៀនត្រង់ចំណុចទី3ថាតដ្ឋអបាយភូមិកាមសុគតិភូមិរូបាវចរៈភូមិអរូបាវចរៈភូមិចេតិចតសភូមិយោនាមៈអញ្ចឹងប្រែថាបណ្ដាចតុកៈទាំង4ឈ្មោះថាភូមិ4ហ្នឹងគឺអបាយភូមិ1កាមសុគតិ1រូបាវចរៈភូមិ1ហ្នឹងអរូបាវចរៈភូមិអញ្ចឹងយើងសិក្សាថាតើដែលយើងសិក្សាថាតើនៅក្នុងអបាយភូមិហ្នឹងបើនិយាយថាម៉េចបើអបាយភូមិណែនេះអបាយភូមិអញ្ចឹងពាក្យថាភូមិហ្នឹងគឺសំដៅដល់អទីកើតបាទពាក្យថាភូមិហ្នឹងបាទប្រែថាទីកើតយល់មើលឃើញទេនេះភូមិសំដៅដល់ទីកើតរបស់សត្វនិងសង្ខារទាំងឡាយបាទហ្នឹងគឺបើមិនមានបដិសន្ធិទេក៏មិនដឹងថាមានទីកើតរបស់សត្វយ៉ាងដូចម្ដេចចឹងបាននិពានឈ្មោះរបស់និពានមួយឈ្មោះថាអីខ្ញុំដឹងឯងឈ្មោះពាក្យថានិពានណា
ឈ្មោះមួយឈ្មោះតែអីស្អីអត់ដាច់មិនអញ្ចឹងតោះអស់ថ្មពេលនៅពៀនថាម៉េចបើនៅពៀនឈ្មោះនៅពៀនមួយខ្ញុំធ្លាប់ឮអាត្មាសំដែងខ្ញុំធ្លាប់ឮឯងខ្ញុំណាចាំនៅពៀនឈ្មោះមួយឈ្មោះអីកណ្ណាទៀននៅពៀនទៅតាមកណ្ណាចាំដូចជាកន្លែងឈប់ការទៀនអត់ទេឈ្មោះរបស់គេឈ្មោះមួយឈ្មោះអីតាមចាំកន្លែងដូចជាទីឈប់ការទីឈប់ការទៀននៅពៀនឈ្មោះទាំងអស់ដូចមានប្រមាណនោះមានរហូតដល់30អីជាងនោះបាទនៅពៀនណាប៉ុន្តែពាក្យមួយដែលអាត្មាធ្លាប់និយាយប្រាប់ហ្នឹងពាក្យអីគេវាផ្ទុយជាមួយនឹងបដិសន្ធិនៅពៀនវាអត់មានការកើតមិនអញ្ចឹងអញ្ចឹងបាទដល់ពេលវាផ្ទុយអំពីការវាមិនមានការកើតឈ្មោះអីគេនៅពៀនឈ្មោះអីយាយមខ្ញុំណាស់ឆ្លើយមើលចេះខ្ញុំធ្លាប់ឮហ៎ខ្ញុំមុំបើធ្លាប់ឮហ៎បាទនៅពៀនណាបាទឈ្មោះរបស់នៅពៀនខ្ញុំកណ្ដាលផ្លេកព្រះអង្គគ្រូនិទានឈ្មោះតែមួយមានពាក្យថាសូននៅទីនអត់ទេអត់ទេឈ្មោះផ្ទុយជាមួយនឹងបដិសន្ធិបើបដិសន្ធិយើងប្រែថាការកើតដល់ពេលផ្ទុយជាមួយនឹងការកើតណាបាទឈ្មោះអីរលត់ទៅទៀនផ្ទុយនឹងការកើតការរលត់រលត់ចាំអើលើកអីគេខ្ញុំភីរលត់សង្ខារអត់ទេអត់ទេរលត់អត់ចាំតែទៅចាំមេរៀនបានទៅរួចទេនេះអាមិនបាននេះទៅសេអត់បានបើអត់ដល់ទៅសេអូនេះសេបានវិញហ៎ឈ្មោះថាមួយនោះស្អីគេមានផ្ទុយតែមួយនៅពៀនណាបាទមកសារសម្ដែងពាក្យហ្នឹងបាទចង់តេសមើលថាតើញាតិញោមខ្ញុំលើកចាំអីបាទអាត្មាអត់ចង់បរៀនដាក់ទៅប្រៅអត់សួរញាតិញោមអញ្ចឹងអាត្មាតែឃើញចង់សួរហ្នឹងហើយអញ្ចឹងទៅបាទបន្តានេះពៀនមាន2យ៉ាងពៀនមានខាន់ហើយអត់ខាន់អត់ទេគេសួរថានេះផ្ទុយជាមួយនឹងបដិសន្ធិនេះបដិសន្ធិបែរតែការកើតចុះផ្ទុយវិការកើតឈ្មោះអីគេអាសូនតឹងអត់ទេអត់ទេដឹងមែនអាត្មានិយាយទៅរហូតណាបងខ្ញុំអត់ចាប់អារម្មណ៍លើពាក្យហ្នឹងចាស់រត់ចាំហ្នឹងថារត់ព្រោះទៀនទៀតហ៎ហ៎មកយីខ្ញុំណាមស្ការចឹងណាកណ្ដាលមែនកណ្ដាលអត់ចាំទេកណ្ដាលអត់ដឹងអត់ដឹងហ្មងឈ្មោះគេឈ្មោះមួយខ្ញុំមិនដឹងថាបដិសន្ធិយើងប្រែថាកើតមិនចឹងបដិសន្ធិខ្ញុំលួចមិនចឹងហ៎តែតែកើតហ្នឹងហើយមកពាក្យថាបដិមកពាក្យថាបដិបុនឹងសន្ធិសន្ធិមិនចឹងហ៎អញ្ចឹងមិនដឹងថាជាការកើតកើតចំពោះបដិប្រែថាចំពោះហ្នឹងហើយមិនដឹងថាជាការកើតចំចំពោះចាំមានកើតមិនមានកើតនៅពៀនហ្នឹងបើឈ្មោះនៅពៀនមានកើតមកឈ្មោះថាអៈនេះពៀននេះអៈបដិហ្មងមានយ៉ាងហ៎បដិអៈបដិសន្ធិនោះបន្ថែមអៈហ្នឹងចឹងគ្រូណាថែមអៈមួយប៉ុណ្ណឹងហ្នឹងតើគេគណប្រាប់ថាផ្ទុយមួយបដិសន្ធិថែមអៈហ្មងអៈបដិសន្ធឹងហ្មងតែថាអត់កើតទៀតដល់ពេលផ្ទុយស្រួលវិញណាអត់ហ៊ាននេះអត់ហ៊ានថាអត់ដែលលឺទៀតណាអងាត់ដែលលឺមិនស្មាញ៉េញ៉េហ្នឹងគាត់មានពាក្យអីផ្សេងបល័យបល័យស្រួលទេបល័យស្រួលតែថែមតាអមកគឺចប់ហើយបល័យបល័យស្រួលថែមតាអមកចប់ហើយមិនចឹងហ៎ថែមតាអមកគឺបរិស័យតែម្ដងកណាអញ្ចឹងបើន័យថាឈ្មោះនៅពៀនមានច្រើនណាស់មានអីគេអបដិសន្ធឹងអជាតតឹងអជាតឹងអភាធឹងអានឹងគឺសត្វតែឈ្មោះនៅពៀនហើយបាទច្រើនណាស់អជាតឹងអបតៈអសង្កតៈអសង្កតៈដាក់តែអមកបាទអភាធឹង
នឹងឯងអមតៈអមរណៈទៀតក៏បានដែរបើនៅពៀនឈ្មោះឈើណាបាទនឹងឯងឈ្មោះនៅពៀនហ្នឹងអញ្ចឹងកន្លែងនេះគឺចង់ឲ្យញោមដឹងថានៅពៀនហ្នឹងវាអត់មានការកើតអញ្ចឹងបើនៃសេចក្តីថាការកើតរបស់សត្វនេះកាលណាដែលមានបដិសន្ធិនឹងឯងកណ្ណាដែលមានបដិសន្ធិគឺត្រូវមានអីគេបដិសន្ធិចុតិអរគេណាចង់យកពាក្យនេះអញ្ចឹងកណ្ណាដែលមានបដិសន្ធិវាត្រូវហើយនេះនេះនេះបដិសន្ធិគេនេះអីគេកាមសុគតិអបាយភូមិរូបាវចរៈអរូបាវចរៈអានេះសត្វតែអីសត្វតែជាទីលំនៅហើយទាំងអស់ហ្នឹងណាហ្នឹងជាទីលំនៅរបស់ឯគេរបស់សត្វអញ្ចឹងសួរថាអបាយភូមិតើអបាយភូមិជាអបដិសន្ធិឬក៏ជាបដិសន្ធិអបាយភូមិជាអានេះឬក៏អានេះជានេះឬក៏នេះបដិសន្ធិណាជាបដិសន្ធិមិនចឹងហ៎សំបីកាមសុគតិក៏ដោយរូបាវចរៈភូមិក៏ដោយអរូបាវចរៈភូមិក៏ដោយឈ្មោះថាបដិសន្ធិអញ្ចឹងបាននៅក្នុងមេរៀនយើងរៀនបរិឆេទ5នេះគឺយើងសិក្សាតកតងជាមួយនឹងបដិសន្ធិកាលគឺសំដៅដល់ជាការកើតឡើងរបស់សត្វលោកយើងនិយាយឲ្យស្រួលស្ដាប់ចឹងទៅនៅពៀនគឺមិនឈ្មោះថាបដិសន្ធិទេអញ្ចឹងបាននៅពៀនវាអត់មានទាំងអស់ហ្នឹងបើនៅពៀនវាអត់មានទាំងអស់ហ្នឹងអត់មានទាំងអស់ហ្នឹងទេនៅពៀនហ្នឹងអញ្ចឹងតើណាបើតែខ្ញុំចាំណាគឺអបដិសន្ធិគឺជាឈ្មោះនៃព្រះនិព្វានហ្នឹងឯងដាក់ទៅប្រមាត់ប៉ុណ្ណឹងបានខ្ញុំលួចទៅណាខ្ញុំអំបែកញ៉ៃវិញឆ្ងាយពេករកចំណាយតោះនោះចាក់គ្រូប្រាដែរដូចពាក្យចឹងចង់ក៏អឺស្មាននិយាយតរហូតតើបើវាញោមណាធ្លាប់ឮស្មាននិយាយធ្លាប់ឮខ្ញុំសាយធ្លាប់ឮប្រាដែរឮទេអកដិសន្ធិឡើងនិយាយតែរេតឮសន្តិមិនផ្លេចនិយាយតរហូតតើបើពាក្យនឹងហ្នឹងឯងខ្ញុំលុចផ្លេចទាំងអាឮទៀតទៅបងអាខ្ញុំលុចឯងកណាឈប់អត់បានចូលអារេមែនទេអាត្មានិយាយម៉ោងតបឋានរហូតម៉ាននិយាយម៉ោងតបឋានរហូតកណាដឹងបើអត់ដែរដឹងអត់ដែរលឹងទេតែបានស្គាល់ពាក្យហ្នឹងសោះអបដិសន្ធិហ្នឹងមិនចាស់អាត្មានិយាយតែរហូតតែបើអបដិសន្ធិអជាតឹងអព្យាធឹងអជរាអីចឹងបើហ្នឹងគឺឈ្មោះនៅពៀនហើយបាទហ្នឹងហើយទាំងអស់ប្រមាណ30ជាងបើ30ជាងបើនៅពៀននោះឈ្មោះនៅពៀនណាបងអត់ចិត្តអត់បាត់អត់ទីសន្ធិអត់ទឹកទឹកតអាចិត្តទឹកអញ្ចឹងញាតិញោមផ្លេចទាំងផ្លេចទាំងអាស្ដាប់ទៀតនោះបងហ្នឹងហើយល្អផ្លេចទាំងអស់អញ្ចឹងអញ្ចឹងបងតអត់ផ្លេចចាស់បងខ្ញុំអត់ផ្លេចបានអីរៀនទៀតខ្ញុំមិនចឹងខ្ញុំដាក់ចាំខ្ញុំរត់ចោលស្មារតីហើយតាមិនចឹងខ្ញុំគ្រូចាស់គ្រូកូនសិស្សថ្មីមិញឆ្លោយថាអមតៈគឺពិតគឺនិព្វានដែរចឹងត្រូវអមតៈគឺនិព្វានដែរអមតៈនិព្វានដែរអមតៈនិព្វានដែរមេនេះខ្ញុំអមតៈនេះមេតៈនេះគឺសំដៅដល់ដល់ស្លាប់ណាបាទមេតៈណាបាទភាសាបាលីអមតៈហ្នឹងនេះមេនេះគឺសម្រាប់ដល់ស្លាប់ហ្នឹងបាទនេះដល់ពេលអមតៈហ្នឹងប្រែថាឬក៏យើងប្រែម្យ៉ាងទៀតថាអមតៈប្រែថាម៉េចប្រែថាវាអត់បើន័យថាវាអត់មានការកើតទៀតណាបាទអមតៈហ្នឹងបាទនិយាយតែនិយាយពាក្យភាសាហ្នឹងបាទអមតៈគេថាវាអត់មានកើតអីទៀតទេគឺបើន័យថាវាដរាបពាក្យហ្នឹងគឺដរាបបើន័យសេចក្តីថាដរាបអីបើដរាបអីដែលប្រើពាក្យថាអមតៈហ្នឹងដែលស្មានថាអត់មានការកើតបើដរាបបើអមតៈដរាបបែបគេណែវាដាក់ដរាបនោះបើន័យថាវាអត់មានអីគេវាអត់មានណែវាអត់មានឧបាទ្យអត់មានការកើត
អត់មានការប្រែប្រួលអាត្រង់ចឹងក៏បានដែរអត់មានការប្រែប្រួលតែអមតៈហ្នឹងអត់មានការកើតការរកលាត់អត់មានទេអត់មានការកើតវាអត់មានការរលាត់អញ្ចឹងអមតៈនេះយើងប្រែថាវាសំដៅដល់វាអត់វានេះថាវាជាអារ៉ាប់អញ្ចឹងហ្មងបើវាអត់មានការប្រែប្រួលអមតៈហ្នឹងបាទហ្នឹងហើយតន្តិនពាក្យហ្នឹងឯងបាទតន់លោកចាគ្រូតន់ដឹងតែថាអមតៈហ្នឹងវាមិនមានការប្រែប្រួលទេវានៅអញ្ចឹងរហូតបាទបាទហ្នឹងអាចារ្យអាត្មាប្រែពាក្យថាមេត្តានេះអាត្មាប្រែពាក្យថាមិនស្លាប់គឺបានសេចក្តីថាវាអត់មានការរលត់ណាសូមខ្ញុំចាំពាក្យហ្នឹងបើសិននៅភាសាបាលីប្រែលើសពីនឹងទៀតក៏ប្រែទៅប៉ុន្តែប្រែស្រួលនៃស្ដាប់ចឹងបើបានថាវាអត់មានវាអត់មានការប្រែប្រួលណាពាក្យហ្នឹងគឺសំដៅដល់នៃថាវាអត់មានកាលណាមានស្លាប់មានអីវាមានការប្រែប្រួលហើយបាទហ្នឹងឯងចឹងបាទចឹងតើនេះណាចឹងទៅជានិព្វានដែរហ្នឹងអមតៈគឺជាឈ្មោះនៃនិព្វានហ្នឹងឯងអមតៈហ្នឹងបាទចាំអាត្មាថាឈ្មោះនិព្វានមានច្រើនណាបើមាន30អីជាងបាទឥឡូវយើងមើលអបាយភូមិឥឡូវពាក្យថាភូមិពាក្យថាភូមិប្រែថាជាទីកើតណាកើតអីគេខ្ញុំហ្នឹងជាទីកើតអីគេអបាយភូមិឥឡូវយើងនិយាយពាក្យភូមិមួយសិនភូមិបើភូមិពាក្យថាភូមិកើតអីគេខ្ញុំតែទីកើតរបស់សត្វមានយ៉ាងរបស់និយាយថាទីកើតរបស់បើយើងនិយាយថាជាទីកើតរបស់សត្វនិយាយដល់សន្តមត់វាធៀបពេតទៅជាទីកើតរបស់អីទីកើតរបស់អីនិយាយធៀបពេតទៅទីកើតរបស់អីរបស់ទីកើតរបស់ចិត្តសត្វណាងឯសាធុបោះរបស់ចិត្តចេតសិករូបមានយ៉ាងហ៎ខ្ញុំមិនឃើញមើលថ្មស្អីឃើញហ៎អើញុំចាស់ព្រោះហ្នឹងហើយអញ្ចឹងជាទីកើតអាហ្នឹងបាទអញ្ចឹងអបាយភូមិបើយើងឥឡូវយើងចេះពាក្យថាភូមិមួយហ្នឹងគឺអញ្ចឹងចាយើងសប្ដងថ្ងៃហ្នឹងគេឲ្យឈ្មោះថាអីខ្ញុំឲ្យឈ្មោះថានៅក្នុងភូមិហើយប៉ុន្តែវាមិនមែនជាអបាយភូមិទេឈ្មោះថាកាមៈកាមសុគតិកាមសុគតិកាមសុគតិភូមិបើដាក់ភូមិទៀតក៏បានចាំបាច់ដាក់ភូមិក៏បានដែរបាទអញ្ចឹងយឺតយ៉មតន់ហើយឥឡូវអបាយភូមិម្ដងមានក្នុងមេរៀនណាបណ្ដាអាត្មាសេញោមមើលអញ្ចឹងទៅអញ្ចឹងពាក្យថាអបាយភូមិញោមខ្លះថាភូមិអត់បាយដោយសំអាងពាក្យអនុវិមុខមានអញ្ចឹងដែរខ្ញុំបាទមានអញ្ចឹងហ៎ហ្នឹងហើយពាក្យអ្នកខ្លះអ្នកខ្លះសំដែងធួរដបងអញ្ចឹងលោកលោកថាអបាយភូមិអត់បាយតាមន័យដែលប្រើពាក្យថាកាពិតបាយយើងហ៎បងនេះបាយនេះភាសាបាលីអីគេបាលីអបាយយើងហូបរងាយណាបាលីអាយ៉ាអាយ៉ាអេបល័យចង់និយាយថាបាយនេះបាយនេះមិនមែនកុំប្រើទេអាបាយយ៉ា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 ភាសាបល័យបល័យថាម៉េចបល័យបល័យបាយយ៉ាណាបាយអាបាយយ៉ាបាយយ៉ាហ្នឹងហើយបល័យអាបាយយ៉ាបាយយ៉ាមានអាទៀតនោះទេបាយខ្ញុំអូបាយបាយហ្នឹងហើយអញ្ចឹងដល់ពេលកំប្រែពាក្យថាអបាយភូមិគឺភូមិអត់បាយបើកំប្រែពាក្យអញ្ចឹងអបាយអបាយៈនេះគេថែមអនុវិមុខអបាយៈហ៎បងអបាយៈប្រែថាមិនចម្រើនប្រែអញ្ចឹងខ្ញុំបងមិនចម្រើនដោយអីខ្ញុំអានេថាមិនចម្រើនសត្វនៅក្នុងនោះចម្រើនធ្វើកុសលធ្វើឲ្យស្រួលទេខ្ញុំបើមើលសត្វរក់ហ្នឹងឯងសត្វរក់ចេះនឹកឃើញសេចក្តីចម្រើន
អេគាត់ស្ដាប់នេះសិនកុំទាន់មើលគេអានេះកុំទាន់មើលអានេះលោកនេះចោលសិនកុំទាន់មើលឡើយមើលស្ដាប់អាត្មាបញ្យលនេះសិនខ្ញុំអបាយៈនេះបន័យថាមិនចម្រើនមិនចម្រើនដោយអីតើមិនចម្រើនដោយអីញញឹមចម្រើនដោយសេចក្តីអត់ដោយកុសលហ្នឹងហើយបន័យសេចក្តីថាអបាយៈអបាយៈនេះយើងប្រែថាបន័យថាការកាត់ឡើងនៃកុសលដោយការក្រតន្តិនបាយយ៉ៃការកាត់ឡើងជាកុសលនឹងឯងដោយកម្រអញ្ចឹងមិនមែននៃសេចក្តីថាសត្វនៅក្នុងអបាយភូមិនោះមិនអាចធ្វើទានបានទេគឺធ្វើបានប៉ុន្តែធ្វើបានដោយកម្របើនៅក្នុងអបាយភូមិបើនរកគឺអត់បានតែម្ដងបើនរករត់ពេលដេកអត់បានហ្នឹងមិនដែលនឹកឃើញនៃអីព្រឹកឡើងចង់ក្រោកដាក់បាតចំពោះព្រះសង្ឃមិនអញ្ចឹងអញ្ចឹងហ្នឹងហើយសត្វនរកនោះមានបានគិតថាក្រោកដាក់បាតចំពោះព្រះសង្ឃទេអត់ទេគេរកពេលដេកមិនបានផងហ្នឹងហ្នឹងហើយកម្មវាតាមទួនជុបចឹងទៅរកពេលធ្វើបន់ធ្វើទៀនអត់បានទេគឺអត់ចម្រើនអញ្ចឹងតន្តិនមកនិយាយពាក្យថាមិនចម្រើនហ្នឹងគឺមានន័យថាមិនចម្រើនដោយកុសលឬថាការចម្រើនជាកុសលហ្នឹងគឺជាការក្រហ្នឹងហើយវាអត់មានពេលក្នុងការធ្វើបន់ធ្វើទៀនអីទេបាទអញ្ចឹងបាននៃសេចក្តីថាធ្វើយ៉ាងណាជិះវៀងកំឲ្យដំណើរនឹងឯងទៅកណ្ណាបាយភូមិណាមួយតើណាជិះវៀងកំឲ្យដំណើរនឹងឯងទៅកណ្ណាបាយភូមិអីសោះនឹងឯងខំធ្វើបន់ធ្វើទានអីចឹងទៅបាទរក្សាសិលអប់រំចិត្តដោយប្រការផ្សេងផ្សេងចឹងទៅបាទដោយសារដំណើរទៅកណ្ណាបាយភូមិនេះឱកាសនៃការធ្វើបន់គឺបានដោយក្រមិនងាយបានធ្វើបន់ទេតែថាមកចង់រៀនអភិធម្មរៀនអីនេះខ្ញុំរៀនយ៉ាងម៉េចនេះបងខ្ញុំលេចរៀនអភិធម្មរៀនម៉េចបើទៅនឹងហើយអត់មានធေါ်ឲ្យរៀននៅក្នុងនោះទៀតបានអីនេះបើភ្លើងឆេះទាំងយប់ទាំងថ្ងៃអញ្ចឹងខ្ញុំរៀនអីហ្នឹងហើយអញ្ចឹងអត់បែកទៅឆ្ងាយអីបន្តទៀតទេអាត្មាឲ្យញោមយល់ពាក្យប៉ុណ្ណឹងចាំមើលយើងរៀនមេរៀនចាំតកកម្មចតកចាំអាត្មានឹងពន្យល់អំពីតកតមួយវិបត្តិហ្នឹងហើយវិបត្តិហ្នឹងបងហ្នឹងហើយវិបត្តិអញ្ចឹងវិបត្តិហ្នឹងពូអបាយភូមិគឺសិតតែអ្នកទទួលវិបត្តិហ្នឹងបងវិបត្តិហ្នឹងហើយវិបត្តិមានអីខ្លះមានឡើយនិយាយមួយគឺតាក់ទងជាមួយនឹងកាលៈវិបត្តិអីចឹងទៅគឺបើនិយាយសេចក្តីថាសត្វណាដែលទៅកាន់អបាយភូមិទទួលវិបត្តិគឺឱកាសនៃបាបអកុសលទាំងឯងគឺវាឲ្យផលច្រើនបើកើតឡើងជាមនុស្សអីចឹងទៅវិបត្តិអត់សូវមានទេហ្នឹងហើយដោយសារអីថាពីព្រោះឱកាសនៃអកុសលដែលវាត្រូវឲ្យផលហ្នឹងគឺវាអត់សូវជាឱកាសដូចជាសត្វនៅក្នុងអបាយភូមិឯងឃើញនរកគ្នាមានសេចក្តីទុក្ខអត់ស្រាក់ស្រានហ្នឹងខ្ញុំបើដោយសារអីគឺវាតាក់ទោមួយនឹងវិបត្តិហ្នឹងឯងហ្នឹងឯងវិបត្តិហ្នឹងឯងកុំវិញឆ្ងាយពេកប៉ណ្ណឹងតទៀតពាក្យថាអបាយភូមិពាក្យថាអយៈប្រែថាសេចក្តីចម្រើនបានដល់សេចក្តីសុខហេតុនៃសេចក្តីសុខនឹងជាបច្ច័យឲ្យកើតដល់សេចក្តីសុខអបាយៈប្រែថាភូមិដែលប្រសិទ្ធសេចក្តីចម្រើនរបស់សត្វអ្នកដែលកើតភាកច្រើនគឺប្រះចាកសេចក្តីចម្រើនភាកច្រើនអញ្ចឹងបាននិយាយថាភាកច្រើនហ្នឹងគឺមិនមែនទាំងអស់ណាខ្ញុំណាគឺសម្ដៅដល់សត្វលរៈសតិរឆានៃធ្វើបន់ធ្វើទានទេតើបើមានអីហ្នឹងហើយសតិរឆានៃយើងសិក្សាអំពីប្រវត្តិខុសកៈសេថៃហើយហ្នឹងកើតជាសត្វឆ្កែសត្វសណ្ដក់ហ្នឹងបាទបានធ្វើបន់ធ្វើទានរហូតចុងក្រោយហ្នឹងបានខ្លាយទៅជាសេថៃនៅកោកោសំពីហើយហ្នឹងបាទបានកសាងវត្តមួយយ៉ាងធំបាទនៅនគរ
កោសំពីនឹងឈ្មោះថាវត្តខូសិតារាមនឹងអញ្ចឹងអបាយភូមិបានដល់ភូមិគឺអបាយនោះនោះឯងពាក្យថាកាមគឺជាទីដែលជាកាមរាគៈក្រោធក្រៀតប្រាថ្នាអញ្ចឹងពាក្យថាកាមនឹងបានន័យថាភូមិនឹងវាច្រើនទៅដោយកាមរាគៈតទៀតឡើយមើលបន្តទៀតពាក្យថាគតិគតិគឺភូមិដែលសัตว์ក៏បីទៅពលគឺបានដល់តាមកម្មនៃម្យ៉ាងទៀតថាគតិគឺជាភូមិជាទីទៅរបស់ពួកសัตว์ពាក្យគតិពីរប្រការ1ភូមិដែលសัตว์ក៏បីទៅឈ្មោះថាគុណតពីឧបៈគុណតពីតិគតិហើយចោះសัพតិបច្ច័យនៅក្នុងកម្មសាធនៈបាលីមានសាធនៈច្រើនមានកម្មសាធនៈកតុសាធនៈអីចឹងទៅបាទអញ្ចឹង2ភូមិដែលជាទីប្រព្រឹត្តទៅឈ្មោះថាគិឆន្តិសត្តាអេថាតិគតិចោះតិបច្ច័យក្នុងអធិករណសាធនៈសុគតិគឺភូមិដែលជាទីទៅល្អព្រោះជាទីតាំងនៃសេចក្តីហើយនៃសម្បត្តិច្រើនយ៉ាងក៏បីធ្វើសមាសថាកាមសុគតិគឺសុគតិភូមិដែលគួរប្រាថ្នាអញ្ចឹងគេចង់ពន្យល់ពាក្យមួយមួយអញ្ចឹងណាខ្ញុំណាគេពន្យល់ពាក្យថាសុគតិដល់ឡើយគេនិយាយពីគេពយល់ពាក្យថាគតិគេពយល់ពាក្យថាសុគតិនិងគេពយល់ពាក្យថាកាមសុគតិហ្នឹងហើយនិយាយគេវែកញែកអញ្ចឹងបាទហ្នឹងហើយអញ្ចឹងយាយខ្ញុំក៏បៃជ្រាបថាកាមសុគតិគឺដំណើរបានន័យថាការបើសុំទោសពាក្យថាសុគតិគឺសំដៅដល់ដំណើរនៃការទៅដោយល្អសុខនោះយើងប្រែថាល្អសុខដល់ពេលគតិប្រែថាទៅចាំតែទៅដោយល្អពាក្យហ្នឹងបាទដល់ពេលកាមៈកាមៈសុគតិគឺបានន័យថាភូមិដែលគួរប្រាថ្នាកាមៈប្រែថាប្រាប្រាថ្នានេះកាមៈប្រែថាប្រាថ្នាចឹងទៅឥឡូវយើងវែកញែកតាមនឹងទៅណាសុគតិយើងដឹងហើយណាបើនិយាយថាយើងនិយាយឲ្យស្រួលស្ដាប់មកគឺថាគឺសុគតិគឺសំដៅដល់ភូមិដែលគួរប្រាប្រាថ្នាការប្រាថ្នានេះដូចជាមនុស្សមួយនិងទេវតាទេវតា6ជាន់នេះឯងក៏ឲ្យឈ្មោះថាកាមសុគតិទៅដោយបនខ្ញុំលុចណាញោមទាំងអស់គ្នាណាដោយបនគឺឈ្មោះថាកុសលកម្មទៅដោយកុសលកម្មមានការធ្វើទានការរសាសិលការអប់រំចិត្តអីចឹងណាបាទបើអប់រំចិត្តវាអត់ទាន់ចូលដល់ឈានសមាបត្តិអីទេហើយពេលចុះតិនឹងនឹកដល់បុណ្យកុសលដែលខ្លួនបានធ្វើជាអនកកម្មនឹងឯងគឺញាំងបរិសន្ធិឲ្យមកកើតនៅក្នុងកាមសុគតិតែកាលណាយិនញោមកើតកាមសុគតិហើយឱកាសនៃការធ្វើបុណ្យធ្វើទានអប់រំចិត្តបានច្រើនហើយបាទយ៉ាងឯងជៀសវាងធ្វើយ៉ាងណាកុំឲ្យនឹកនាំឲ្យកើតចិត្តសៅមងឲ្យសោះទៅចិត្តសៅមងហើយទៅកាន់អបាយភូមិហើយគឺអត់ងាយបានមកកើតឡើងជាមនុស្សហេះពុទ្ធត្រាស់ដឹងប្រមាណអង្គក៏ដោយហ្នឹងហើយពេលខ្លះហ្នឹងពុទ្ធព្រះអង្គត្រាស់ដឹងប្រមាណអង្គវាយើងមើលអស់4អង្គហើយសัตว์ខ្លះនៅក្នុងអបាយភូមិដដែលតាអាយុវែងណាបើហ្នឹងហើយធ្វើម៉េចកុំឲ្យទៅកាន់អបាយភូមិគឺត្រូវតែរក្សានៅរក្សាសិលបូកជាមួយនឹងកម្មបត10
ខ្ញុំមើលអាត្មាសេឃើញទេឃើញលោកចាស់គ្រូបាទសេអញ្ចឹងស្រួលមិនអញ្ចឹងខ្ញុំបាទហ្នឹងហើយអញ្ចឹងខ្ញុំមើលណានេះហេតុឲ្យនាំឲ្យមកកាន់សុគតិនេះនេះរក្សាសិលហើយនឹងកម្មបត់កម្មបត់10ប៉ុណ្ណឹងបើសិនណាអត់អានឹងហើយដំណើរទៅកាន់អបាយភូមិបើនេះថាពិបាកនិយាយគ្នាបន្តិចហ្នឹងខ្ញុំបាទហ្នឹងអញ្ចឹងដល់យល់ទេណាហ្នឹងឡើយបន្តទៀតទី4មិញមិនថាដល់ម៉ានហ្នឹងមិញទី1ទី2ឥឡូវចូលដល់ទី4ណានេះទី4នេះហ្នឹងបាទយើងរាប់មកពីលើមកទី1ទី2ទី3ឥឡូវចូលដល់ទី4ទី4គឺតាសុនិរយោតេរឆានយោនិបេតៈវិសយោអសរៈកាយោចេតិអបាយភូមិមិចៈចតបវិធាហោតិចតបវិធាហោតិណាចតបវិធានោះគេថាប្រហែល4ហ្នឹងហើយអញ្ចឹងមាន4ហ្នឹងមានអីគេខ្លះមាននរៈ1មាននរៈ1ប្រែត2តេរឆាន3ហើយហ្នឹងអសុរកាយ4ហ្នឹងហើយបើបាយភូមិ4ហ្នឹងហើយបាទចឹងយើងមើលថាបណ្ដាភូមិទាំងនោះអបាយភូមិ4នរៈ1តេរឆាន2ប្រេត3អសុរកាយ4ហើយយើងបើយើងរាប់ពីទៅតាមដាប់នៃកម្រិតនៃទោសគឺយើងរាប់ពីណាមកយើងរាប់តាអាត្មានេះនរៈ1ប្រេត2តេឆាន3ហើយនឹងអសុរកាយ4ហ្នឹងយើងរាប់ចឹងទៅសេចក្តីអធិប្បាយពាក្យថានិរយៈតែខ្ញុំធ្លាប់ឮពាក្យថាធ្លាប់ឮពាក្យតែខ្ញុំធ្លាប់ឮពាក្យថាណូនរៈលំចាស់នរៈកណសនាមស្កលំចាស់គ្រូសំជម្រាបសួរញាតិផងហើយហើយយើងធ្លាប់ឮពាក្យថាថានរៈអញ្ចឹងបើនេះបើយើងពាក្យហ្នឹងគឺសំដៅដល់និរយៈគឺភូមិដែលមិនមានសេចក្តីចម្រើនដូចតែបានពោលហើយអញ្ចឹងដោយពយល់មកអញ្ចឹងអត់ចម្រើននៅក្នុងទីនេះគឺសំដៅដល់អីកុសលចំណានដល់កុសលដល់ឯងកុសលអញ្ចឹងអត់អាចមកនឹកពេលខ្លះចង់ធ្វើបន់ធ្វើទៀនទេបើតែពូលបានតែបន្តិចអញ្ចឹងណាបាទប៉ុន្តែវាមានសភាពនៃសេចក្តីសុខខ្លះដែរគណៈពេលដែលព្រះមហាមុគលានព្រះអង្គនិមន្តទៅអញ្ចឹងទៅគឺបានសេចក្តីសុខបន្តិចហ្នឹងឯងហ្នឹងអញ្ចឹងដតីទៀតគឺអត់អាចធ្វើបន់ធ្វើទៀនបានទេបើកំណត់ដតីទៀតអាចបាទអីណែងអាចជាពិសេសគឺតេតឆាននេះឆ្កែឆ្មាអីចឹងទៅគឺចេះធ្វើបន់ខ្លះតែបើដូចឆ្មានៅវត្តនៅអីហ្នឹងទៅខ្លះហ្នឹងលោកថ្វាយអង្គមព្រះអីចឹងទៅវាដើរឆ្វែលឆ្វែលចឹងយ៉ាងហុចហ្នឹងក៏បានជាឧបនិស័យចឹងដែរបើឆ្មាខ្លះវាអត់ដឹងឃើញព្រះអង្គណែងវាអញ្ចឹងទៅទៀតហ្នឹងចឹងកាលណាដែលទៅកាន់អបាយភូមិហើយឱកាសនៃការកើតឡើងជាមនុស្សពិបាកបើដោយសារយើងមើលសត្វបើសត្វសម្រាប់អីជាអាហារបើកដលដូចជាសត្វអីគេសត្វឆ្មាសម្រាប់ចឹងឆ្មាធ្វើបាណាតិបាតរហូតណាបើមួយថ្ងៃទៅមួយថ្ងៃបើសិនឲ្យពេលខ្លះបើក្រពើដូចគ្នាដែរបើមិនចឹងក្រពើខ្ញុំឃើញសត្វក្រពើគេបោះអាសត្វងាប់ឬសត្វរស់ឲ្យវាស៊ីកពើឬកពោះខ្ញុំលោកមិនចេះសត្វកពើពេលខ្លះគេបោះសត្វងោពេលខ្លះមានអារੂខ្លះប៉ុន្តែបើសត្វខ្ល
្លាតោនៅក្នុងព្រៃអាហ្នឹងវាតាមប្រមាញ់សត្វដូចជានៅក្នុងចាំងណែអាត្មាចង់និយាយជាចង់និយាយថានិយាយពីក្រពើពោះពោះពេលខ្លះនេះគេដាក់អីគេគេដាក់ដាក់សត្វដាក់ជ្រូកដាក់ជ្រូកអីចឹងទៅបើដាក់ជ្រូករស់គេដាក់ជ្រូករស់អីចឹងទៅបើក្រពើបើគេដាក់ពេលខ្លះគេដាក់មានសាច់មែនគេដាក់អញ្ចឹងទៅបើពេលខ្លះទៀតដាក់អាសត្វរស់នឹងឯងទៅបាទស្មាមើលឃើញគេដាក់ទាដាក់អីទៅសឹងវែកហ្នឹងហើយហ្នឹងឯងវាទៅគប់ដេញគ្នាស៊ីបាទអញ្ចឹងនេះធ្វើបាណាធិបាតច្រើនណាក្រពើក៏ដោយពោះក៏ដោយបាទអញ្ចឹងបើបាណាធិបាតច្រើនអញ្ចឹងជាអ្នកកម្មយ៉ាងម៉េចដែរបាទនឹងជានិកកម្មនឹងគឺបដិសន្ធិនរណាវិញទៅនរកវិញហ៎បាទមានយ៉ាងហ្នឹងបដិសន្ធិជានរកអស់បើន័យថាសត្វដែលមកពីសតិដឆានសត្វកែសត្វឆ្មាហ្នឹងមិនមែនន័យថាស្លាប់ពីមនុស្សឧទាហរណ៍ថាជានិកកម្មទៅកណ្ដាបាយភូមិគឺទៅកណ្ដាធ្ងន់សិនហើយញោមបើទៅកណ្ដាណាគឺទៅកណ្ដានរកអស់ពីនរកហើយអត់ទៅមកជាមនុស្សទេណាអស់ពីនរកត្រូវទៅប្រែតអស់ពីប្រែតតាមមតិដឆានដល់ពេលអស់ពីតេតិឆានទៅទៀតតេតិឆាននឹងធ្វើបាណាធិបាតច្រើនទៀតទៅនរកវិញទៅម៉ូតូម៉ូតូម៉ូនឹងបើខ្ញុំទន់ម៉ាញ់និយាយហ៎ទៅម៉ូតូម៉ូតូម៉ូនឹងឯងទម្រាំនឹងបានមកកើតឡើងជាមនុស្សបើទៅម៉ូតូម៉ូនឹងឯងបើមិនងាយទេណាអញ្ចឹងបើថាការអត្តបានអត្តភាពមកជាមនុស្សវាអត់ងាយណែអញ្ចឹងបានមកកើតឡើងជាសត្វឆ្មាហើយសនុកសោកស្រួលប៉ុន្តែអត់មាននេះណាបើប៉ះឆ្មាខ្លះម្ចាស់គេស្រឡាញ់ចឹងទៅគេមិនសូវឲ្យខំសัตว์ខំអីស៊ីទេបាទប៉ះឆ្មាខ្លះអត់ទេដែលខំស៊ីមើលទ្រាំនឹងចាំមកជីវិតអាយុប្រហែលឆ្មាអាយុ10ឆ្នាំអញ្ចឹងទៅប្រហែលហ្នឹងបាទ10ឆ្នាំឆ្មាហ្នឹងអញ្ចឹងកំឡុងពេល10ឆ្នាំនោះធ្វើបាណាតិបាតច្រើនប៉ុណ្ណាក៏ពើដូចគ្នាដែរអីក៏ដែរអញ្ចឹងយើងសង្វេខ្ញុំស្ដាប់ទៅបើធ្វើម៉េចកុំឲ្យដំណើរទៅកណ្ដាបាយភូមិគឺមានការធ្វើទានរក្សាតសាសែលទៅទៅកណ្ដាបាយភូមិហើយគឺអត់ងាយមកកើតឡើងជាមនុស្សតែម្ដងកុំមានសេចក្តីប្រមាថដូចសោះនេះកុំមានសេចក្តីប្រមាថក្រពើធ្វើបាណាតិបាតពស់ធ្វើបាណាតិបាតតែថាមានស្លាប់ពីក្រពើមកកើតឡើងជាក្រពើវិញក្រាន់បើតិចអត់ទេណាតែស្លាប់ពីក្រពើហើយជានិកកម្មរបស់ក្រពើហ្នឹងឯងទៅណាបាណាតិបាតហើយទៅណាទៅនរក់លោកទៅនរក់ណែទៅទៅនរក់មានចឹងហ៎ណែទៅនរក់ចុះអស់ពីនរក់មកណាវិញមកប្រែតទៀតអស់ពីប្រែតមកតេតិឆានទៀតអស់ពីតេតិឆានមកដល់ពេលដល់ពេលដល់តេតិឆាននោះកន្លែងធ្វើបាណាតិបាតនេះទៅនរក់ម្ដងទៀតទៅម៉ូតូម៉ូតូម៉ូតូមកចឹងហ៎ដូចអាថ្មាគូសចឹងហ៎ទៅម៉ូតូម៉ូតូម៉ូតូមកចឹងហ៎ទម្រាំនឹងបានមកកើតឡើងនេះមនុស្សគេដាក់ស្ដាប់របាំងអញ្ចឹងមនុស្សដាក់របាំងអញ្ចឹងនេះមនុស្សនោះដាក់របាំងអញ្ចឹងអត់ងាយឯងវិលចុះវិលឡើងហ្នឹងឯងបងនេះវិលចុះវិលឡើងវិលចុះវិលឡើងវិលចុះវិលឡើងទៅម៉ូតូម៉ូតូម៉ូហ្នឹងឯងតើនេះសង្វេកស្ដាប់មើលទៅណាតើញញោមណាតើនេះចំរំនឹងបានមួយបុករបាំងនេះបានមួយងាយណាបងងាយណាចាស់គ្រូតាមហ្នឹងត្រូវអត់ពីនរត្រូវមកទីប្រែតអញ្ចឹងមកវាទៅតាមអស់ពីនរអីកម្រិតស្រាលមកវាអញ្ចឹងទៀតណាតាមតាក់អញ្ចឹងគណាមាននរខ្លះឧទាហរណ៍ថាមើលទៅមុខទីគណានឹងពរៀនណាដូចជាអវិជ័យអវិជ័យនេះគឺសំដៅដល់ទោសនៃការធ្វើដូចជាសម្រាប់មាតាបិតាធ្វើបាបប្រកាន់ធ្ងន់ធ្ងរពេលអស់ពីអវិជ័យមហានរៈហ្នឹងណាឬក៏អស់ពីនរៈទាំង8រណ្ដៅហ្នឹងណាវាអត់ទាន់មកដល់ប្រែតែម្ដងទេវាមាននរៈនៅកន្លែងនេះរងចាំមួយទៀតឈ្មោះថាឧសតៈនេះឧសតៈឧសតៈនរៈឧសតៈនរៈនេះនៅរងចាំហ្នឹងតែនេះបាននេះសេចក្ដីថានរៈនេះមាន5ទៀតនរៈហ្នឹងមាន5រណ្ដៅរបស់វាទៀតអញ្ចឹងវារងចាំពីហ្នឹងកាលណាបាបកម្មអស់ឈប់សោយទុកនៅក្នុងអវិជ័យមហានរៈហើយនៅនរៈរណ្ដៅនេះមួយទៀតនៅចាំទទួលទៀតចាំទទួលតទៀតណាបានន័យថានៅសេះសល់នៃការធ្វើទាំងអស់នឹងឯងវាត្រូវទទួលមកឧសតៈនរៈអត់ទាន់មកត្រឡប់មកប្រែតអត់ទាន់ត្រឡប់មកអីទេគឺនៅអានេះនៅចាំរងទៀតសិនអញ្ចឹងណាហ្នឹងហើយមាននរៈហ្នឹងឯងរងចាំរណ្ដៅរបស់វា
ឥឡូវឡាយទៀតតន្តណាណារបៀបនឹងអញ្ចឹងបានប្រងសម្ដែងថាកំរកណាប៉ន្តែបើកើតឡើងជាប្រែតនរៈទាំងអស់នេះគឺអត់ធ្វើបានអតិបាទេដូច្នេះគឺអត់ធ្វើទេដោយសារទាល់តែម្ដងទេតិឆានមិនធ្វើវិញទាល់នេះដោយសារទេតិឆានហ្នឹងដូចគេដូចកណាននិយាយមិនអញ្ចឹងកំពើប្រែតអត់មាននេះអីផងអញ្ចឹងតផុតឡើងមកទេឆាណាឡើងមកអញ្ចឹងហ្នឹងហើយបាក់ដល់ទេឆាប៉ុន្តែបើពេលប្រែតខ្លះអត់មកទេតិឆានទេប្រែតខ្លះមកជាមនុស្សអីតែម្ដងក៏មានដែរតាមនឹងទៀតតាមកម្លាំងកម្មទៅទៀតណាកណ្ណាអត់អាចមកព្យាករអញ្ចឹងទេណាតាមកម្លាំងកម្មរបស់កម្មហ្នឹងណាកណ្ណាចានេះឃើញប្រែតខ្លះដូចជាពួកបរតតុវិជីវកៈអីហ្នឹងតែញាតអទេសឲ្យភ្លាមរួចចាក់អត្ថភាពពីប្រែតតែម្ដងតើនឹងណានិយាយហ៎អត់មានបាក់មកទៅមានបាក់មកទេឆានមកអីណាអត់ទេប្រែតខ្លះវាអាចត្រឡប់មកទេឆានហើយប្រែតខ្លះវាមកជាមនុស្សតែម្ដងអញ្ចឹងណាគឺដោយអំណាចកម្លាំងរបស់កម្មទេតើនេះណាដែលគណៈពយលមាញ់ហូហែមាញ់ថាស្លាប់ពីនេះទៅនេះស្លាប់ពីនេះទៅនេះគឺសំដៅដល់ថាអស់ពីនរកហើយមកប្រែតអស់ប្រែតមកទេតិឆានអស់ពីទេតិឆានធ្វើបណ្ណាទេបាទទៅនោះទៀតនេះគណៈចង់ពយលអញ្ចឹងណាក៏ប៉ុន្តែមិនមែននៃទាំងអស់ហេះដោយអំណាចនៃកម្មតើទៅនេះណាអូខេយល់ហើយយើងស្ដាប់មើលទៅបរោះហីមេរៀននឹងបាទអញលែងចង់ទៅណាណាអញលែងចង់ទៅលែងចង់ទៅអាយុវែងទៀតនេះអាយុវែងជាងពូព្រំទៀតពូយើងមើលកណាបរៀនកូនសិស្សនៅសកលថ្នាក់ថ្នាក់ master គាត់ថារនឹងការជាមនុស្សសាຕົកវានៅនឹងវាយូរវាញឹងមកតែបានកើតណាតាមអីផ្សេងកណាពេលក្រកាត់មកហុយទៅវិញមកហុយទៅវិញកណាចង្វែកអញ្ចឹងចឹងយើធ្វើម៉េចឲ្យបានអត្តភាពជាមនុស្សតែមនុស្សហើយឧទាហរណ៍ថាយើងធ្វើកម្មអកុសលកម្មយ៉ាងទៅយើងធ្វើប៉ុន្តែអកុសលនេះដូចជាការសម្រាប់សัตว์ដូចទ្របគេអញ្ចឹងទៅហ្នឹងឯងក្រោយឡើងមកបានមកបួសឬក៏ដឹងទូកំហុសអីចឹងទៅក៏សមាទានសិលដល់ថារក្សាសិលរក្សាសិលអញ្ចឹងដល់ពេលកម្លាំងនៃការរក្សាសិលនេះតាមពិតទៅគ្រប់ការសម្លាប់ទាំងអស់សុទ្ធតែឲ្យផលប្រេសន្ធីក្នុងអបាយភូមិហ៎បាយភូមិហ្នឹងឯងណាទៅមកប្រិសន្ធិក្នុងនរៈអីចឹងទៅតែប្រិសន្ធិមកអញ្ចឹងហ្នឹងឯងប៉ុន្តែដល់ពេលបានដឹងកំហុសអីចឹងទៅក៏បានសមាទានសិលអីចឹងទៅធ្វើទានអសាសិលអីចឹងទៅបានជាចេតនកកម្មចេតនកកម្មនេះកម្មនាំឲ្យប្រិសន្ធិជាមនុស្សឬក៏ជាទេវតាដល់ពេលបានមកកើតឡើងជាមនុស្សហើយដោយពូជនៃការធ្លាប់បានធ្វើទានធ្លាប់បានអាសាស្រីធ្លាប់ស្ដាប់ធัวស្ដាប់អីច្រើនអញ្ចឹងទៅមកកើតឡើងជាមនុស្សធ្វើទានទៀតដល់ពេលអាកម្មដែលត្រូវឲ្យបរិសន្ធិក្នុងអបាយភូមិឯអាកម្មដែលជាអកុសលនេះវារកឱកាសឲ្យផលបានដល់ពេលវារកឱកាសឲ្យផលបរិសន្ធិអត់បានវាទាញទៅឲ្យផលនៅក្នុងបរិសន្ធិកាលវារហូតអញ្ចឹងទៅខំធ្វើទានអាសាស្រីធ្វើទានអាសាស្រីអញ្ចឹងទៅអាកម្មនេះដែលវាត្រូវឲ្យផលបរិសន្ធិវារកឱកាសអត់បានក៏បុគ្គលនឹងខំធ្វើទានអាសាសិលធ្វើទានអាសាសិលរហូតដល់បានសម្រេចជាព្រះអរិយកម្មទាំងអស់នេះគឺ expire តើនេះណា expire ហើយកម្មនឹងខ្ញុំលើកណា expire ហើយខ្វែងចោលតើណាលោកមច្ចា expire ផុតកំណត់ដល់លោកមច្ចាហ្នឹងហើយ expire ហ្នឹងអេកម្មផុតកំណត់ expire ហ្នឹងគឺអហោសិកម្មពាក្យ expire ហ្នឹងភាសាបាលីអហោសិកម្មភាសាអង់គ្លេសគឺ expire បាទនេះអហោសិកម្មនេះកណែលោកចាបើនៅក្នុងភាសាលក់ដូរគេហៅផុតកំណត់លោកចាត្រូវ expire date ណាបាទមានន័យថាថ្ងៃផុតកំណត់
ដល់ពេលកម្មហ្នឹងកាលណាប្រើពាក្យថា expire អាហ្នឹងគឺសំដៅដល់រហោសីកម្មហើយកម្មនេះគឺ expire ដែរ expire ដូចគ្នាដែររហោសីអញ្ចឹងដល់ហ្នឹងណាលោកម្ចាស់គ្រូកណាសុំឱកាសសួរមួយទៀតសត្វដរក់ដល់ពេលសត្វណាដែលមានសត្វណាដែលគាត់នឹកឃើញនៅកុសលអីចឹងទៅស្រាប់តែគាត់ចុះតែពីនរក់មកប្រសិទ្ធិនៅទេវលោកវិញមានអារម្មណ៍ម្ចាស់មែនតែនទៅវាអស់ពីនឹងហើយវាត្រូវទៅកើតឡើងជាកំណត់សត្វប្រែសត្វអីចឹងហ្នឹងខ្ញុំបាទហ្នឹងហើយកើតឡើងជាប្រែឬចូលដូចពនាងមូលិកាទេវីអីលោកម្ចាស់វាអាចកើតឡើងជាប្រែតនរកខ្លះវាអត់ទៅជាប្រែតទេវាមកកើតឡើងមកជាមនុស្សអីចឹងក៏មានដែរបាទនេះដោយកំដោយអំណាចកម្លាំងរបស់កម្មអញ្ចឹងណាតើថ្មនិយាយហ្នឹងសត្វនរកខ្លះអ្នកខ្លះទៅបានប្រហែលថ្ងៃហ្នឹងបាទមិនអញ្ចឹងហ៎អស់ប៉ុណ្្នឹងហ៎មកកើតឡើងជាមនុស្សអីក៏មានដែរពួកសត្វនរកហ្នឹងអាត្មានិយាយនេះគឺចង់និយាយថាដោយសារការសាងរបស់សត្វវាមានច្រើនអញ្ចឹងឱកាសនៃការធ្វើបុណ្យវាអត់មានណាពួកសត្វនរកហ្នឹងបាទដល់ពេលវាអត់មានអញ្ចឹងទៅវាមានតែការក្តៅក្ហាយឈឺចុកចាប់រហូតអញ្ចឹងទៅវារអាទូជនកកម្មដែលនាំឲ្យមកប្រេសន្ធិជាមនុស្សអត់មានណាបាទវាអត់មានណាណាទៅសត្វនរកខ្លះវាទៅដោយធ្លាប់បានស្ដាប់ធัวរៀនធัวអីច្រើនពីមនុស្សលោកនេះទៅអញ្ចឹងទៅទៅសត្វនរកចេះនឹកឃើញអំពើបាបមកឧទាហរណ៍ថាវានឹកបានមិនតិចទេវានឹកថារាប់ពេលនឹកអត់មានទៀតណាបើនិយាយថាអញ្ចឹងនរកណាបើកម្មវាឲ្យផលរាប់ពេលចន្លោះអត់បានណាបាទរកអាកន្លែងត្រូវនឹកបន្តិចវាអត់មានណាបើសត្វនរកខ្លះឆ្លៀតបាននឹកដែរតាដោយប្រវត្តិរបស់ពូអឺសេដ្ឋីបុតអីនឹងប្រហែល4អ្នកអីនឹងបើទៅនរកនឹងពូថាពូតាកតងជាមួយនឹងទុសៈអ្នកសោអីចឹងពូបានអាមាត់នឹងទុសៈអ្នកសោតែប៉ុណ្្នឹងបាទក៏អស់យ៉ាងទៅថាបច្ចៈនៃថាប្រសិនបានកើតឡើងជាមនុស្សវិញគឺគាត់ឈប់ធ្វើបាបហើយនរកណាក៏បដញ្ញាចិត្តដែរបាទសត្វនរកខ្ញុំនរកនេះណានរកណាក៏បដញ្ញាចិត្តដែរថាមិនកើតឡើងជាមនុស្សឈប់ធ្វើបាបដល់ពេលមកកើតឡើងជាមនុស្សភ្លេចអស់វិញច្រើនអញ្ចឹងណាប៉ុន្តែនេះវាអញ្ចឹងវារួកម្លាំងកម្មដែលនាំឲ្យមកបដិសន្ធិជាមនុស្សវាអត់មានណាបាទវាបាបកម្មច្រើនពេកអញ្ចឹងក៏ប៉ុន្តែក៏មិននៅអញ្ចឹងរហូតទេបាទក៏មានកម្លាំងកម្មណាមួយដែរការនៅជាមនុស្សលោកហ្នឹងគាត់ធ្លាប់បានធ្វើបុណ្យធ្វើទានអញ្ចឹងតែវាដើរទូជាជនកកម្មបានអញ្ចឹងញ៉ាំងសត្វរក់ហ្នឹងឯងមកបរិសន្ធិជាមនុស្សក៏បានមិនបាច់ទៅប្រែក៏បានដែរតើនេះញោមបាទកណែលោកចាពីលោកម្ចាស់គ្រូចោះពនាងមូលិកាទេវីពេលដែលថ្នាក់នៅរួម7ថ្ងៃមនុស្សហ្នឹងដល់ពេលចុះតេពីនៅរួមទៅបដិសន្ធិនៅកន្លែងណាវិញលោកម្ចាស់កណែអត់បានអានចំបាទអត់បានស្ដាប់ចិត្តអត់បានដឹងដែរប្រវត្តិហ្នឹងបាទអាត្មាអត់បានសិក្សាស្រាវជ្រាវមើលប្រវត្តិរបស់នាងហ្នឹងដែរបាទតែខ្ញុំស្រាវជ្រាវមើលថាកណែឃើញនៅក្នុងមេតកានៅក្នុងបទឆាទី5ហ្នឹងមានដាក់រឿងពនាងមូលិកាទេវីលោកចាស់ចាំដល់នោះចាំរៀនក៏បានដែរទៀតបាទបោសាធុបាទអឺអ្នកដែលធ្វើទរណកម្មហ្នឹងគឺសំដៅដល់ពួកយមបាលវាមានជាយមរាជអាតលៈនេះវាមានចាំមេរៀនអាត្មាបញ្យលមានយមរាជយមរាជនេះគឺសម្រាប់ពួកប្រែតខ្ញុំសារណាពួកប្រែតជាប្រភេទនៃពួកវិមាននិកៈប្រែតបើន័យថាពួកនេះមានសេចក្តីសុខឧទាហរណ៍ថា24ម៉ោងអញ្ចឹងទៅឧទាហរណ៍ថាពេលថ្ងៃទទួលនៅបើន័យថាពេលថ្ងៃគឺទទួលនៅសេចក្តីសុខនៅទេវលោកអញ្ចឹងទៅបងកំណើតមានណែហ្នឹងឯងមានពួកទេពធីតាអីចឹងទៅនៅមើលថែអញ្ចឹងពួកយមរាជហ្នឹងបង
ដល់ពេលយប់ព្រឹកភ្លាមគឺដូរអត្តភាពពីទេវបុត្រមកខ្លាយទៅជាយមរាជទៅកាត់ក្តីពូសត្វនរកតែម្ដងអញ្ចឹងដល់ពេលពួកយមបាលពួកអីហ្នឹងគឺនេតិនៃការធ្វើទរណកម្មអញ្ចឹងគឺបាបកម្មត្រូវតែធ្វើបាទពួកហ្នឹងអត់រួចអត់គេចផុតទេបាបកម្មតែម្ដងបាទតោះនេះណាហ្នឹងហើយយើងនិយាយឧទាហរណ៍និយាយធម្មតាថាម៉េចថាបើនិយាយក្នុងរឿងថាម៉េចថាអ្នកដែលជាប់គុកមុនត្រូវខ្លាចយបងធំអីយ៉ាងឧទាហរណ៍អញ្ចឹងណាហើយយើងនិយាយស្រួលស្ដាប់គ្នាទេណាតាមពេទ្យពួកយមបាលពួកយមនេះបាទនេះថាគឺគ្នាទទួលទរណកម្មអញ្ចឹងបាទតម្រាំនឹងបានផុតមួយមួយនិយាយទេណាត្រូវទៅទៅបៀតបៀនពួកសត្វរស់អីហ្នឹងគឺបាបកម្មឲ្យពួកគាត់ទៅអញ្ចឹងបាទហ្នឹងហើយគឺមិនសម្ដៅដល់ទួលនៃបាបកម្មរបស់ពួកគាត់ហ្នឹងឯងបើយមរាជយមអីនេះគឺពពួកប្រែតនេះគឺចង់សម្ដៅនៃថាធ្វើបុណ្យដោយចិត្តអត់ស្មោះនៃយមរាជនេះបាទមានណាបាទដូចជាតកតងមួយនឹងពួកវិមាននិកៈប្រែតអីមើលយើងរៀនតមុខទៀតអាត្មានឹងពន្យល់ពាក្យប៉ុនមួយនឹងវិមាននិកៈប្រែតឈ្មោះវិមាននិកៈប្រែតហ្នឹងបាទបសាធុឈ្មោះនៃយើងតែមើលក្នុងមេរៀននេះមានហ្នឹងចាញោមសួរតែមានអីហើយចប់ស្លាយប៉ុណ្ណឹងណែចាំរត់ទៅឆាប់ដល់ម៉ោងណាដូចមិនដូចគេណាថាដូចមិនឆាប់ដល់ទេចាំចាំគ្រូទុំស្ដាប់បានផ្លែហ៎ណាទុំស្ដាប់បានផ្លែទៅតាមអំផ្លែតទាំងចូលដល់មេរៀនឯងជក់យើងអីមេរៀនស្ដាប់ជក់អស្ដាប់ទៅគឺរៀនចប់ហើយគឺខ្លាចពើបាបហ្មងមេរៀនហ្នឹងតែពេតឲ្យខ្ញុំភាពនៅរៀនមិនត្រូវមេរៀនហ្នឹងអញ្ចឹងខ្ញុំភាពចូលហើយSub